ហើយចូលពួកឯងនៅការដកផ្លែឡើងមើលមុខគ្នាដល់ណាទៀតមិនជិតប្រភពមកឯងហេវបាយណាតើយកពងមកហើយមានពងអត់មានមានចាប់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 ផ្លែមើលពងគេឡើងលោមកដូចពងណាខ្លះឡើងជ្រួញបងបងនេះណាតិចទៅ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 ទាំងអូមែនបងជិតមកទៀតកំពូចឹងផ្ទុះអត់អើយពួកអាចស្គប់ទូងាប់ឡើយអាយនិយាយតាមត្រង់អាអាយខ្ពើមុខពួកឯងស៊ីបែមចូលមកហើយបើអាមួយនោះមុខអាចឹងឯងក្បាលអាចឹងទៀតដូចអាចចូលក្បាលបងឯងចុះបាល់ឯងមែនបាយស៊ូឯងស៊ីបាយអហើយពងទៀតឯងផងស៊ីម្នាក់ឯងមែនផ្កាប់ចាយមួយជើងងាប់ឡើយឯងជុំជុំភីមមកស៊ីបាយមកទឹកភ្នែកហើយមែនអ៊ីណូណាក្វាន់ណូអាយបានហូបស៊ីបាត់ជាតិហេអីគេហ្នឹងនេះឆាបគីមួយបន្លែហេទៅដូបាយមួយចានទៀតមកមកគួយមកអេហេមុខត្រូវអីហ្នឹងវាយគ្នាសួរច្រើនវាយប្រាវឡោះហើយហ៊ាននិយាយមួយគេព្រោះស្ដាប់តិចមកពួកអាងាប់នេះវាឈានបងទាហើយវាឈានទាំងសបកផ្ទុះបូងអូបាទបងអេប៉ែនណែនមកកុំអង្គុយបត់ជើងចឹងអាប៉ែនអង្គុយប៉ានងាប់ឡោះអើអាជាតិហើយឲ្យស្រឡាញ់បងអាយមែនបងជាតិមិត្តភក្តិខ្ញុំតាមិត្តភក្តិស្អីអានេះហ៊ានតែប្លែកមកបងភ្លឹបឡើយណាទស្សនាសាច់រឿងពេញដែលមាននៅក្នុងទ្រូ ID Cambodia